លៀកអូនលៀបលេអីមីសបាទបងប្អូនអឺគាត់លៀបលេមីសមីសប្រែនមីសមីសចាទេវាមិនដែរថាប្រែនមីសទេអ្ហាបើថាចង់ទិញឲ្យប្រពន្ធទិញឲ្យប្រពន្ធចង់អីប្រាប់ខ្ញុំខ្ញុំកំងអោមីសមីសទេបងឡោះថាមីខ្មៅចាំថាមីសមីសប្រែនមីសថាបងថាមីខ្មៅអូយយល់ហើយនេះហើយមីសទិញនៅណាអឺនិយាយទៅឲ្យតំបងកំងគឺខ្ញុំមានលក់25កាត់20កាត់កែ25ខាត់ក្រងដឹកជូនដល់ទីកន្លែងបងណាសម្រាប់បងបងដែលមានមុខស្មៅស្អាតមុខចំមុខលក្ខស៊ីមុខរោរមាត់បងណាមុខតសៃក្រហមមុខកាចបងឯងគឺលៀបត្រូវតែម្ដងខ្ញុំនិយាយកាត់ពិតទៀតបងហេតុទទួលស្គាល់ខ្លួនឯងតិចទៅណាកំខឹងណាបងណាជួយវាមិនដែរឲ្យមានលេមីសឯងលោលឺមីខ្មៅតែនិយាយលេងមែនអូនហើយតែនិយាយលេងទៅអីដាក់ទៅ line នេះ 3K 4K នេះប៉ុន្តែភិយារបស់បងអគ្គនាយកាគាត់ធ្លាប់ទៅលៀបមីខ្មៅអូយមីខ្មៅទឹកងាត់ព្រៀតវិញហ្នឹងនេះមីខ្មៅហើយគេញ៉ាញ់ទៀតញ៉ាញ់ដូចអាកំាញ់ដូចគេញ៉ាញ់ដូចអាខ្លោវិញសូមអធិស្ឋានណាមិនមែនគេញ៉ាញ់ទេប្រអប់វាខ្មៅមែនតែខាងក្នុងវាសូលឡើងស្គូសតែម្ដងបងចាសាច់ខាងក្នុងវាគឺសូខ្លាំងតែម្ដងណាគឺវាឲ្យមានរៀអឺរាវបន្តិចវារាវបន្តិចរាវចាសាច់លេខគឺរាវបន្តិចហើយស្រួលលាបមែនតើបងមីសចាមីសមីសអូខេមីសប្រអប់វាខ្មៅតែវាមិនរាវវាមិនខាប់ពេកមីសលេមីសមីសមីសបបោណាផ្លប់លឺមីសទេលេអាយឡប់ទៅលឺអលេប្រពន្ធខ្ញុំលៀបមីខ្មៅហើយឆ្នាំនេះអាយុប្រហែលហើយតារាតិចតុកឆ្នាំនេះខ្ញុំអាយុ25ឆ្នាំ25ឆ្នាំហើយជីវ័នខ្ញុំទៀតនោះស្អីតែនេះគេឡើងខ្មែងថាគេចាស់នេះអត់យល់ទេតែថាបងប្អូនថាមានតើតែមានមីសដែរមានមីសបងបងបងស្បលៀបគាត់ស្បលុកគាត់ដឹងហើយបងណាលុកលៀបណាបងណាគាត់ដឹងហើយលុកទៀតលុកលៀបលុកខ្វះយីមកលៀបនេះអើយលោកមិនស្រីបងខ្ញុំខ្លាចអាមីតហើយលោកឲ្យលោកមកលៀបទៀតបងមានលេមីតដែរព្រមមានបងមានមានលោកបាញ់ទៅវាអត់មានទេហាបងលោកបាញ់ចាក់មកតាំងក្លោមែនតែទឹកវានឹងរាវមីយើងត្រូវប្រើដៃលោកវាខ្ញុំមកលៀបលើខ្លួនយើងមកណាចាណាយកទៅជើងយកលោកមិនកាត់បងចាមីតគេមីសនឹងវាទឹកវាយ៉ាងម៉េចដែរមីសមីសនឹងសម្រាប់ប្រភេទលេរៀងរាវតិចហើយខាងក្នុងវាគឺសណាបងណាគឺលាបទៅចូលស្បែកខ្លាំងមែនតើចំពោះបងបងអូនអូនដែលមានបញ្ហាកដុំឆានកែបោកអលុំមលាយអស់ហើយនេះមកបងពុតមកនេះសម្រាប់បងបងដែលមុខខ្មៅអស់ច្រឡោះខ្មៅស្បែកខ្មៅស្បែកខ្មៅងាប់ណាខ្មៅងាប់ពីកំណើតណាដល់មួយនេះខ្មៅងាប់ខ្លាំងអីអាចលៀបទៅបងនិយាយមែនបងយក5ក៏បានដែរបងណាសម្រាប់បងបងដែលចង់ទិញឲ្យប្រពន្ធចង់ទិញអីហ្នឹងបងអាចកម្មងពីខ្ញុំបានណាមានណាស់បងមានតែបងបងយើងគំនិតទៅជឿតាមគាត់យើងមានទេរងថ្ងៃអឺអើក៏ទោះថាប្រិមិត្តយើងមិនទោះថាតែមីសនខ្លឹមយ៉ាងម៉េចខ្លឹម
ក្លិនមីសោអឺសម្រាប់វាគឺមានក្លិនក្រអូបខ្លាំងមែនតើបងបើបានហិតម្ដងគឺចង់ទៅហិតទៀតតែម្ដងអាហ្នឹងវាអាចប៉ះស្អិតហិតស្អុយបន្ថុយទៅមានជាតិទេបន្ថុយយើងសោទេមីសោណាអត់ទេបងសម្រាប់បងបងដែលជួយចិត្តព្រោះទឹកអប់ឬក៏អីគេបាញ់ចំខ្លួនបាញ់ចំសាច់ណាបាច់ប្រើឲ្យបងគាត់បើប្រើតែមីសោយើងគឺក្រអូបឈ្ងុយតែម្ដងបងយាយមែនបងបងស្រីស្រីយើងប្រើវិញគឺប្តីអត់ទៅណាទេបងណាប្រែទៅណាទេគឺខ្លួនក្រអូបជាប់ខ្លាំងមែនតើណាបាទប្រិមិត្តយើងគាត់ថាក្លិនវាមីសោហ្នឹងក្លិនវាក្រអូបហើយឈ្ងុយឈ្ងុះចាប៉ុន្តែអាហ្នឹងវាប៉ះទៅស្អិតតែហិតទៅវាស្អុយក៏ប៉ុន្តែបន្ថយទៅវាសោមីសោ Ladies and gentlemen មីសោសោសោតែបងអូនសោមិនបងអូនអញអឺចែបងស្លាជើងខ្ញុំមានរោមច្រើនពេកអញ្ចឹងខ្ញុំត្រូវពាក់សោមដើម្បីគេមកហៅរោមគេហៅសក់អានេះគេហៅមីខ្មៅតែដែរគេហៅរោមជើងទៅដល់ណាដល់ណាជានេះអូអត់យល់ទេខ្លួនគេកំមុំមិនមកនិយាយផ្ដេសផ្ដាស់អីអត់យល់ទេកំមុំហ៎ហើយមិនណាគាត់ខ្ញុំមានប្ដីមែនអីកំមុំមែនចាខ្ញុំតែបើណាជឿអីបាយមើលចូល Facebook ខ្ញុំមកខ្ញុំមានប្ដីកាលណាកំមុំមែនចាតែកំមុំគេច្នាំតារាដែរជឿប្រាប់ខ្ញុំខ្ញុំមិនដឹងមកកំមុំគេបែបថាអត់មានប្ដីនឹងឯងចុះអ្នកខ្លោមានសង្សារអីនាំឡើងទស្សនៈមួយសង្សារ4-5ដងហើយទៅអញ្ចឹងទៅថាកំមុំទៀតបានតែថាគាត់អត់បានការអញ្ចឹងគាត់នៅកំមុំដែរទេកំមុំវាសំដៅទៅលើនារីដែលមានព្រំអាចារ្យមិនដឹងណាស់ដល់ណាយដែរអើវាថាកំមុំគឺវានៅអូឡាក់ស៊ីនស៊ីនធូប៊ីស៊ីស៊ីនស៊ីនធូប៊ីស៊ីស៊ីនស៊ីនធូទៅកណាត់ជីវិតរបស់បងកំមិនអរណាស់សុខដល់អត់យល់ទេនេះអមដោយសារតែនឹងគឺឃើញកញ្ញាអញ្ចឹងទៅនេះគេនៅកំមុំតែកំមុំកញ្ញានឹងដោយសារថ្ងៃនេះគឺមានកិច្ចការមែនតើដោយសារតែខ្ញុំមកកំមុំកម្មវិធីតិចទេបងអាយទៅរីកាពរមានក៏អញ្ចឹងអាម៉ៅអញ្ចឹងក៏ជុំមានទៅសួរតើតើកំមុំកម្មវិធីអីផងគេមិនប្រាប់ខ្ញុំហ្នឹងអីបងកុំឲ្យឡើងពោះពលិះហ្នឹងគឺកម្មវិធីឡើងកោដល់ពេលហ្នឹងឡើងកោអីទេបងអើកោអីគេបងស៊ីលីនណាកោអីកន្លែងនេះគឺប៉ុកអត់ដឹងបុយដែរនេះមកឈប់គាត់គាត់នឹងមកលេអរ៉ែប៉ុកម៉ៃទ្រីប៉ុក CPN បងណាតើគាត់ដែរគាត់ខ្ញុំនៅឡើងបងចង់និយាយថាជួបខ្ញុំយើងតារាសម្ដែងនេះគ្នាអញ្ចឹងម៉ៃកុំសម្ដែងនិយាយពិតមកគេនោះព័ត៌មានតើអត់ព័ត៌មានពិតរីកាព័ត៌មានពិតមើលចាឥឡូវបើព័ត៌មានពិតមកឯងបាទឥឡូវខ្ញុំសួរតើកញ្ញាលេងរាល់ថ្ងៃនេះគឺសង្សារដែលសរុបប្រកបប្រមាណសង្សារហើយបងអូញ៉ាកញ្ញាហេតុយល់ទេអត់ខ្វះរឿងសួរមែនអឺធម្មតាដល់លោកបងប្អូនទស្សនិកជនចូលច្រើនមើលច្រើនមែនអញ្ចឹងកំពុងតែចាប់អារម្មណ៍លើកញ្ញាក៏នាងកញ្ញាទៅនេះមិនទាន់មានប្តីហើយកញ្ញាអញ្ចឹងបងអើយបើគេប្រាប់តែកំមុំកំមុំហើយឆ្លើយឥឡូវជួបសួរកញ្ញាតែម្ដងណាថាគេកំពុងតែចាប់អារម្មណ៍លើកញ្ញាលីនច្រើនមែនតើណាច្រើនណាស់ច្រើនមែនតើច្រើនព្រំទឹកព្រំដីអានឹងព្រំទឹកព្រំដីតែម្ដងអញ្ចឹងក៏ចង់គេចង់ដឹងថារត់បាយឡាយកញ្ញាមានហាមមានសង្សារប្រមាណនេះអីហើយហើយចាប់ពាក់ចិត្តទៅលើសង្សារណាខ្លះហើយអឺនិយាយតាមត្រង់ទៅខ្ញុំអត់មានចាប់ពាក់ចិត្តនឹងណាគេទេចុះខ្ញុំក៏អត់លើកខ្ញុំកំពុងតែចាប់អារម្មណ៍បងខ្ញុំមកឯងអត់ទេគួយមើលមកមកហើយហើយចង់និយាយថាមែនថានេះអីដោយសារតែខ្ញុំចេះនិយាយហ៎បង
អឺខ្ញុំឃើញក្នុងកញ្ញាតែតើនៅក្នុងអា TikTok ឃើញកញ្ញាអត់វិបកំមិចកំមៅមើលទៅគួរឲ្យខ្លាញ់តិចគួរឲ្យខ្លាញ់តិចគួរឲ្យស្អប់តិចណាគួរឲ្យថប់ទាំងថប់តិចដោយសារតែកញ្ញាមើលទៅចិត្តខ្លួនតែម្ដងតែយកអញឡាយជាមួយអញឡាយទៅអញ្ចឹងសរុបចូលឡើងចូលឡើងទៅកញ្ញាមានសង្ឃាមិនយកខ្លួនកាមេរ៉ាខាងក្រោយផងចាសម្រាប់ខ្ញុំតគឺខ្ញុំដូចជាអត់ដែរមានសរសើរបងអត់មានហ្មងដូចសារដូចខ្ញុំសុំទោសណាដូចជាអត់ដែរដូចជាអត់ដែរប្រហែលជាមានហ្នឹងលក្ខណៈថាគូក្បាលខ្ញុំបាត់ការចងចាំខ្ញុំមិនសូវចាំទេបងអញ្ចឹងបើខ្ញុំនិយាយខុសឆ្គងរៀងភ្លេចភ្លែតអីតិចមកប្រកាន់ណាបាទមកបងសារអាចដាក់លេខបានអេអើយដាក់លេខនឹងអីពេញលេខបងអញលុបលេខដែរអូខេហ្នឹងហើយសម្រាប់បងបងអូនអូនដែលចង់បានស្បៃសមាត់ទុនឡូសមាត់ខៃណាសបាត់ចំសបាត់មុនណាគឺអាចតម្លាក់លេខបានសម្រាប់បងបងដែលខ្មៅខ្លាំងខ្មៅងប់ខ្មៅកប់នោះណាឃើញមើលនេះមកសភាខ្ញុំក៏មកញ៉ាយខ្ញុំសំដែងហីអើពូយកាប់ទៅតែស្អាតចាញ់ពូខ្ញុំតិចបើខ្ញុំស្អាតជាងពូថ្ងៃមិនឯងយកខ្ញុំមិនយកពូថ្ងៃទេបងយកខ្ញុំមកលើគូទេបងជាតើកញ្ញាកញ្ញាកហើយនាងនេះទេគឺបច្ចុប្បន្នមានតើកញ្ញាមានកូនចៅមិនឯងរត់ហ្នឹងអឺនិយាយទៅបើខ្ញុំកូនសាខ្ញុំ4នាក់និយាយចាំកញ្ញាគាត់មានកូនតិចតែខ្ញុំមានប្តីពីណាមានកូននេះហ្នឹងចឹងចាំកញ្ញាគាត់មានកូនដែរបងសួរគេទៅទៅឯងដឹងអីអញដឹងបាទអញដឹងទេចឹងកញ្ញាគឺអត់ទាន់មានកូនចៅទេចឹងអត់ទាន់មានហើយសង្សារក៏មិនទាន់មានដែរយកនិយាយទៅសង្សារពងអាចាប់ដើមមានមានហើយហើយចាប់ដៃមានហើយចឹងដៃអត់មានទេចាំដៃអត់មានទេសង្សារក៏ទុំចាប់ដើមមានបងប្អូនណាអញ្ចឹងគឺគាត់ចាប់ដើមមានហើយតែអាចរកតទៀតទេខ្ញុំអត់ទាន់ដឹងដែរដោយសារគូព្រែខ្ញុំពេលណាគឺខ្ញុំយកពេលហ្នឹងតែម្ដងកើតនៅសម្រាប់ខ្ញុំគឺខ្ញុំអត់ទាន់ដឹងដែរដឹងថាកើតឬមិនទាន់កើតទេចឹងនេះជាកញ្ញានៅខេត្តណាដែរកញ្ញាខ្ញុំនៅខេត្តកំពង់ចាមកំពង់ចាមយើងនៅជិតកំពង់ឆ្នាំងហ្នឹងឯងកំពង់ចាមនៅជិតកំពង់ធំហ្មងណែមើលរឿងកំ្លែងហ្នឹងកញ្ញាយើងមកស៊ីចុកអឺបងសុំទោសនេះជាគេហៅថាកាឡារីមួយនៃការជីវិតមួយក្នុងនាមបងអង្គការអេដាមបណ្ឌិតចាវ៉ាហើយចង់សួរបងស្រីថាតើបងប្អូនសម្រេចចិត្តឬគូសកតើបងប្អូនពេញចិត្តប្តីបលិសឬក៏ប្តី PM ឬក៏ប្តីបជាការពារឬក៏ប្តីបលិសចរាចរឬក៏ប្តីកងអង្គរៈឬក៏ប្តីកងទពលខេមរៈភូមិន្ទបងប្អូនសម្រេចចិត្តជ្រើសរើសគូសកអញ្ចឹងនិយាយថាក្នុងមួយចំណោមហ្នឹងខ្ញុំរើសមួយមែនបាទបលិស PM ទាំងអស់ហ្មងអត់មានអ្នកធ្វើការមានអីទេសំខាន់បើសិនជាបងប្អូនស្រីសម្រេចចិត្តឬគូសកអ្នកខ្លះប្រកបមុខរបរជាបលិសចរាចរណ៍ផ្លុំប្រចាយតែទឹកមាត់ច្រើនបានលុយច្រើនហើយអ្នកខ្លះក៏អង្គរៈបេះដូងជីវិតគាត់ជាកងអង្គរៈមួយទៀតគាត់អ្នកការពារជាតិគេហៅកងយុទ្ធពលខេមរៈភូមិន្ទមួយទៀតជាការពារជាការពារឬក៏បងប្អូនមន្ត្រីរាជការអង្គការសង្គមស៊ីវិលឬក៏ជាអ្នកសារព័ត៌មានដូចលោកហ៊ុនកពូលអ្នកសារព័ត៌មានតើបងប្អូនសម្រាប់ចិត្តរកគូសកតើបងប្អូនរើសមនុស្សប្រុសប្រភេទណាអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំស្រឡាញ់មនុស្សប្រុសសាច់ដុំទូចទូចសាច់ដុំទូចទូចបងទៅដៃគេសូពីរើសសាច់ដុំមែនហ្មងបងចង់សួរអំពីរើសប្តីដែលយើងពេញចិត្ត
មនុស្សប្រុសប្រភេទណាដូចថាមុខលបខ្លះគាត់ជាងឡានខ្លះជាងម៉ូតូខ្លះកងអង្គរៈខ្លះបលិចរាចរខ្លះអ្នកកសែតខ្លះទៀតគឺអ្នកជួសជុលមីងេខ្លះទៀតជាជួសជុលទូរទស្សន៍ខ្លះទៀតជួសជុលអេរ៉ូផ្លែនអូខេឥឡូវយើងសម្រេចចិត្តបានទេបងខ្ញុំគុំយូរហើយខ្ញុំនឹងរើសអ្នកដូចជាខ្ញុំទីរៀងផ្លេចបាត់ហើយនេះឬបរោះជាគូគប់យើងឆ្លាញ់ហ្នឹងគូគប់គូគប់សម្រាប់បងបងដែលចេះលក់លេហ្មងណាគឺខ្ញុំឆ្លាញ់បរោះដែលចេះលក់លេមិនស្អាតលេគឺមីសអញ្ចឹងចាតែតែខ្ញុំចូលចិត្តលៀបលេអញ្ចឹងបើបានប្តីអ្នកលក់លេគឺខ្ញុំពេញចិត្តតែម្ដងអូចាអញ្ចឹងសង្ឃឹមថានៅលក់លេបើឆ្លាញ់ទៅលាក់លេចាបើបងណាចេះលក់លេខ្ញុំឆ្លាញ់បងណាស្រីផងអូខេអើមានប្រិមិត្តគាត់ខមមិនថាអើបងឃើញមានប្តីហើយតើជាការពិតដែរទេអឺសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំមិនដែរមានប្តីទេនេះគាត់ខមមិនមែនខ្ញុំបកស្រាយចំនួនឲ្យខ្លួនឯងទេបាទនេះគាត់សួរគាត់សួរថាមានប្តីហើយតើអឺឈ្មោះគាត់ទុនមនិតអូយបងស្គាល់ទេតែជាការពិតទេបងអូពេលច្រើនគឺគាត់ចេះបងខ្ញុំភ្ញាក់បន្តិចគឺគាត់ឃើញខ្ញុំស្អាតអ្ហ៎ឃើញខ្ញុំស្អាតខ្លាំងអញ្ចឹងគឺគិតថាមិនដែលអត់ស្ដីទេមែនអត់អរគុណណាស់បងស្រីហើយសម្រាប់បងត្រង់ថ្ងៃនេះតើបងចង់ថាអនាគតបងចង់បានប្តីជនជាតិជិះចង់បានប្តីប្រុសឬក៏ប្តីអ្នកពងសក្កលឹងសក្កលឹងអីគេអ្នកពងសក្កលឹងអថៃលឹងពងលឹងតែបងនិយាយពាក្យបបធរខ្ញុំអត់អត់ស្ូវយល់ទេបងម៉ែជួយច្បាស់តិចពងលឹងពងលឹងគឺភេទរហូននឹងប្រុសចាហើយអ្នកពងសក្កលឹងគឺគេហៅតែមនុស្សប្រុសប្រុសស្រីស្រីមួយទៀតអថៃលឹងគឺដូចបងឯងអញ្ចឹងវាដូចថាស្រីដូចគ្នាស្រីអូខេនិយាយទៅឲ្យតែខ្ញុំឆ្លាញ់មកទូកតើយទូកស្រីគឺខ្ញុំថាត្រូវឆ្លាញ់គឺខ្ញុំយកហើយបងណាខ្ញុំអត់ប្រកាន់ទេទូកភេទអីក៏ខ្ញុំឆ្លាញ់ដែរអើពេលដែលភ្នែកបងបើបងមើលទៅដូចជាមិនមែនជាធម្មជាតិទេភ្នែកហ្នឹងដូចជាភ្នែកធ្វើអត់ធ្វើទេបងខ្ញុំអត់អាចធ្វើទេភ្នែកហ្នឹងធ្វើអត់ធ្វើទេតើភ្នែកបងមើលទៅដូចពួកអាប្រិចដូចជាជនជាតិអាកាំងធំហើយវែងទៅវិញបានដែរដល់អញ្ចឹងមកចង់សួរថាតើពិបាកទេនៃការដាក់ភ្នែកហ្នឹងអត់ពិបាកទេបងគ្រាន់តែហែកមកញុកចូលហែកញុកតែម្ដងចាហែកញុកចូលអត់ពិបាកទេគ្រាន់តែយើងបើកឲ្យធំមកយើងញុកចូលអាតែភ្នែកអូនឯងបងមើលទៅដូចពុះវែងស្អីគេបងអត់ទេវាភ្នែកមនុស្សសុទ្ធសាធទៅចេញពុះវែងឯណាទៀតហីអត់ទេភ្នែកនេះថាពណ៌ដូចពុះវែងពណ៌អីបងសួរអស់តែម្ដងតើនិយាយចំទៅតើតាមមើលចំមោះបងអូនស្រីដូចជាមិនមែនចំមោះធម្មជាតិទេចំមោះដូចធ្វើចំមោះអឺខ្ញុំអត់ហ៊ានធ្វើទេខ្ញុំខ្លាចអត់កូនហ្មងគេថាចំមោះធ្វើអត់កូនណាហ្មងតែបងសូមអាចចាប់ពវលតិចបានទេបងច្រាមសៅខ្ញុំក្រាស់ហ่าបងតាបាយហេតុប៉ះមកអត់មកដុំនឹងកឆោតឡើយអត់មានសៅស្អិតមកដាក់តាមហ្មងណាបើឧទាហរណ៍តែយើងមានប្តីទៅអីចឹងបើយើងធ្វើចំមោះយើងកាប្តីថាបនេះវាចានេះធ្វើកណ្ដោថាបកណ្ដោអីអើបាញ់ធ្លាប់មានប្រពន្ធធ្វើចំមោះមែនបាននឹកដឹងច្បាស់មែនអត់ទេតែលួចធ្លាប់លួចឆ្លាញ់គេធ្វើចំមោះអូលួចឆ្លាញ់គេលួចឆ្លាញ់គេគេឲ្យថាប់ងាយៗមែនអើសុំទោសបងអូនមើលទៅវាសល់ពេជ្រច្រើនពេជ្របងអូនដូចជាមើលពេជ្រលងឯងសល់ពេជ្រហើយរហូតដល់ដាំងធ្មេញទៀតចែអើសែចែមុនបងខ្ញុំថាអ
យកមកពាក់លើខ្លួនឯដែរតែដល់ពេលខ្លាច់បាត់ណាហើយខ្ញុំក៏ដាំចូលថ្មិញទៅប៉ុន្តែពេលដែលចៅអីចឹងទៅខ្លាច់អាខ្ញុំទៅខ្លាច់ចៅគាត់ថ្មិញហ្នឹងអត់ទេពេលជប់ចៅគឺខ្ញុំបិទម៉ាស់ចិត្តឬក៏បិទមាត់អីចិត្តអរគុណណាថ្មិញនេះក៏បើនិយាយពីចំណត់កាយព្រឹកតួថៃល្បីដែរថ្មិញបងអូនគឺតឬក៏ដាក់អឺសម្រាប់ថ្មិញខ្ញុំគឺតតចាដើម្បីឲ្យតថ្មិញចាតថ្មិញតថ្មិញមកតថ្មិញចាសុំទោសយើងអាចបង្ហើបថាតើគេហៅថាតនពេកណាយើងតនពេកពេកថ្មិញហ្នឹងតើបងអូនតនៅកន្លែងណាទេអឺនិយាយទៅខ្ញុំតនៅចិត្តចិត្តហ្នឹងដែរចិត្តហ្នឹងទេចានៅកំពង់ចាមនៅកំពង់ចាមចាពេលបងឃើញអូនកំពុងតថ្មិញញញឹមស្ទើរឆ្នាញ់ព្រោះចេញពេជ្រលោពេជ្រនិញមិនមែនពេជ្រ